អីខ្មោចគេខ្លាចស្អុយឯងអត់ស្អុយចុះបើនៅឋានអូនធ្វើបុណ្យល្អគឺអីក្អូបរាងកាយដូចតែពេលដែលអូនស្លាប់ហ្នឹងបងបាញ់ទឹកអប់បាញ់អីអញ្ចឹងគឺក្អូបរហូតចឹងណាអូណាអូអីឯងស្លាប់យូរអត់ព្រមចាស់ខ្ញុំអត់ស្លាប់ផងចាស់ដែរស្លាប់បាត់ដងស្លាប់ចិត្តបងមករយៈដឹងក្អូននឹកបងអត់អូនដឹកបងឯងខ្លាំងណាអូនឈឺអត់តែរឿងឈឺនោះឈឺខ្លាំងណាស់បងឈឺដឹកបងឯងជាងគេអូយមានអ្នកណាធ្វើបាបបេះដូងអូនអត់តែរឿងធ្វើបាបបេះដូងអូនចង់និយាយតែនិយាយដល់ទៅឈឺចាប់ទៅប្រាប់បងមកបងអ្នកណាធ្វើបាបអូនអូនប្រាប់បងអូនប្រាប់បងចុះមិនដូចអើយមនុស្សយើងណាបងធម្មតាខ្មោចតែស្លាប់ហើយវាស្លាប់នៅវ័យប៉ុណ្ណាគឺប៉ុណ្ណឹងរហូតតែបងចាអូអញ្ចឹងបងស្លាប់ដែរចង់នៅនឹងចាស់អីនៅខ្មោចខ្មែងអីមកឯងតែខ្លៃអត់វែងដូចខ្មោចគេខ្លះមុខឡើងខ្លះខ្លះម៉ែតមកគេមុខវែងវែងមកឯងមុខខ្លៃចុះបើអូនស្លាប់ទៅមុខខ្លៃប៉ុណ្ណឹងអូចុះឃើញចន្ទាតែមើលលៀននេះអូដាក់មកដាក់ខ្លៃដែរខ្មោចគេដាក់វែងវែងណាមកព្រឿព្រឿខ្លះមកខ្លះ4ម៉ែត្ររណ្ដាចាប់បងឃើញណាឃើញខ្មោចគេដាក់អូសរណ្ដាហ្នឹងខ្មោចគេនៅឋានកដាលខ្មោចអូននៅឋានលើបើបងអុជធូបបូជាកូនចៅឯហ្នឹងអូទឹកផលបនឲ្យអូនអូចឹងឯងដែរទៅតាមផ្សែងធូបអីចាចានៅឋានលើខ្ញុំស្អប់អាចិត្តខាងយើងហ្នឹងមានសលឹងអូនមើលលើមើលកំអូនខកវាណាធ្វើអូនទុបអារម្មណ៍មិនបានណាអីមានអារម្មណ៍មួយលក្ខណាអារម្មណ៍ខឹងវាហ្នឹងណាអូខឹងវាអូនចាអាណាគេដេកហ្នឹងអូអាក្រាន់ហ្នឹងណាអូហើយវាត្រូវជាអ្នកណាអូវាត្រូវជាកូនប្អូនថ្លៃភាសាយើងនោះកូនអូយពិបាកនិយាយណាកូនថ្លៃហ្មងកូនភាសាយើងអូនប្អូនកូនភាសាយើងអូហើយចេះនឹកឃើញមិនថ្ងៃហ្នឹងមកលេងប្តីហ្នឹងបាត់យូរហើយណឹកប្តីខ្លាំងណាស់ណឹកហើយមិនដឹងមិនអាសាមកលេងអត់គ្នាបានលេងដែរនៅឋានអូនទៅពេកវល់វល់ចង់ពេកប្តីព្រិចកូនហើយឥឡូវមកឲ្យតើបងមកហើយនេះនេះនេះមើលចៅឯងហ្នឹងពៅគេហ្នឹងបងដេកចាំមើលអាពៅហ្នឹងមើលមុខទៅអោយសអនស្គូយើកាត់មកបងទាំងអស់ហ្មងចំមោះអោយស្រួយនេះឡើងចំមោះដូចប្លាណាចៅស្អាតណាបងស្អាតមើលរៀបដៃមើលហើយមកសក់ឲ្យមកមុខស្អាតហើយចំមោះឡើងស្រួយមកស្រួយកាត់មកបងនឹងងើចំមោះស្អាតហើយអើយខ្ញុំក៏អរគុណបងដែរដែលថែអាសាចៅនិងកូនយើងបានល្អវាកាត់ទៅរោបងទេមុខដូចជន់ជាតិជន់ជាតិអីជន់ជាតិជនជាតិអូបរាំងជនជាតិបរាំងអូជនជាតិបរាំងអូឡប់ឡប់បងនឹកអូនណាអូនក៏នឹកបងឯងដែរមានអ្នកណាធ្វើបាបបេះដូងអូននិយាយបាញ់ទេអូនប្រាប់បងបងបានរយៈនេះបងអត់បាននៅបានចៅល្អណាស់ថែផែខ្ញុំទៀតខ្ញុំស្រឡាញ់ចៅស្មើជីវិតអាណាហ៊ានប៉ះមិនតិចលើក្បាលបថៅលើនេះអីអញអត់គិតរកប្តីរកអីហើយរកណាបើខ្ញុំនៅស្រឡាញ់បងឯងអូឯងទៅចាប់ជាតិចាប់អីគេចាប់ជាតិអស់ចាប់ណាបើនៅស្រឡាញ់
ប្តីនៅស្រឡាញ់កូននៅស្រឡាញ់ចៅខ្ញុំខំយកជុំដៅឲ្យគូតឯងមកប៉ុនបាតដៃល្អថាកូនគេកោតមកខ្ញុំដល់ហែកគូតមើលឡាណាគូតខ្មៅឯងហើយចាំមកទៅចាំទៀតទៅលោទៅណាទៅណីទៅមិនបានជួបបងមិនបាននៅថែអាសាចៅថែអាសាកូនអើខ្ញុំវាណាត់ឯងខ្ញុំអត់ដែលត្រូវជាមួយគ្រួសារយើងផងអើខ្ញុំវាណាត់ឯងហ្នឹងណាកន្លែងគេលងឆ្លាប់អង្គីតែអត់បានចាប់ជាតិណាអត់ទេព្រោះអីដោយសារស្រឡាញ់ប្តីហើយស្រឡាញ់កូនចៅឥឡូវបើថាកូនដឹងដឹងថាខ្ញុំបានសុកហើយឯងទៅចាប់ជាតិទៅខ្ញុំចំណុកដល់ហើយគូតគេមើលអាថាក្បៅគូតឯងបាទខ្ញុំនាំឯងទៅដើរមើលអាខាងមុខផ្ទះហ្នឹងវាមិនសូវសុកទេតែឯងអើយតែគាត់ថាវាអស់ទ្រាំឥឡូវអូនមកសុកឥឡូវខ្ញុំនាំឯងឲ្យចេញមកមើលក្រៅឃើញទេក្រៅផ្ទះអត់ដូចក្នុងផ្ទះទេណាក្នុងផ្ទះសិតតែក្រេក្រៅខ្នល់ជាតិហ្មងអូយពេលខ្ញុំទៅចោលបងឯងយូរហើយដល់ពេលឥឡូវហ្នឹងបងចេះថែសាផ្ទះបានល្អហើយនេះអានេះមិនមែនផ្ទះទេអានេះមេឃទៅផ្ទះក្នុងហ្នឹងឯងផ្ទះនេះមុខផ្ទះហ្នឹងគឺបងឲ្យកូនចៅយើងហ្នឹងសម្អាតបានល្អហើយមានផាសុខភាពទៀតហើយណាមួយបានកូនយើងទិញផ្ទះថ្មតសោអិតថែមទាំងល្អជាផ្ទះស៊ីម៉ង់ទៀតណាបងអត់ទេតែសូបេតុងតាថ្ងៃប៉ុន្តែខ្ញុំក៏អរគុណបងឯងដែរដែលបានកូនយើងកើតមកជាកូនយើងហើយសំខាន់ផុតជាពិសេសហ្នឹងនេះកូនអ៊ីតយើងណាណាបងបាត់ខ្ញុំដឹងហើយឯងក៏និយាយងាប់ពេកអញ្ញត្តិបាននិយាយទេណានិយាយងាប់រហូតចឹងខ្ញុំនឹកបងហ្នឹងណាបានខំនិយាយឯហ្នឹងនឹកហ្នឹងគឺក៏និយាយទៅកំភៃមើលមកជួបគ្នាម្ដងភ័យគេមានបំពេញលើក្រុមគ្រួសារយើងអត់វៃអូនខឹងខ្លាំងណាស់បងរាល់ថ្ងៃឲ្យតបឹកពេកឡើងមានរឿងរាល់ថ្ងៃរឿងព្រំដីរបស់យើងនឹងវាបំពេញដីរបស់យើងហ្មងអ่ะបងឃើញទេយើងមិននៅវាបាក់ដៃចាប់ពីថ្ងៃនេះទៅយើងមិនឲ្យឯងបានសុខទេតោះអូនសម្លាញ់ទៅខាងមុខទៅមើលព្រំបីជាមួយបងចាបងចាបងខ្ញុំទៅមើលផ្ទាល់ភ្នែកចាំមើលហើយឥឡូវបងឯងខ្ញុំមិនមែនចេះនិយាយទេផ្ទះយើងស្អាតហើយកូនយើងនេះអីគឺស្អាតថែរក្សាផ្ទះឲ្យល្អផ្ទះអង្គុយមកមើលបាក់វិញនេះអាកន្លែងនេះនេះកន្លែងហ្នឹងយើងធ្លាប់គឺយ៉ាតាមវាស្រែវាភ្លឺតែយើងមនុស្សផ្ទះពេញផ្ទះវាស្អាតមែនប៉ុន្តែយើងនៅស្រុក5 60គ្រួសារ100គ្រួសារក៏យើងស្រឡាញ់គ្នានៅជាមួយគ្នាសុខស្រួលដែរប៉ុន្តែមិនដល់នេះតែ2គ្រួសារសោះនិយាយពីឆ្លោះគ្នាដឹងតាបងព្រោះអីកូនចៅអត់ធូករាល់ថ្ងៃហ្នឹងអូនដឹងតាហើយបងឯងដឹងវាហើយអូនដឹងទាំងអស់បងដឹងទាំងអស់ឃើញទេវាអត់គិតអត់គូអីឯងក៏អញ្ចឹងដែរហ៎ឲ្យនៅផ្ទះយូរណាស់ហើយអត់មើលវារំលោភបំពានប៉ុណ្ណឹងអត់មាត់អត់កហ៎អេអ្នកណារំលោភខ្ញុំបានឯងកុំចេះតែនិយាយមិនមានថាគេរំលោភឯងទេអីគេចុះញូអត់មើលភ្នែកនេះឃើញទេវារំកិលចូលព្រំយើងទៀតខ្ញុំដាក់រៀបរយវាខាត់មកហ្មងឯងវាខាត់មកហ្មងវាលួចក្រោកពីកលរំកិលចូលមកព្រំដីយើងនេះ
ណែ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 អាហ្នឹងបានត្រឹមណែអាកាចាស់អីបើថានៅរស់ទៅនៅចង់បានអានេះងាប់ទៅហើយប្រហែលជាតិឯនៅចង់បានអីទៀតហ៎អញអត់ចង់បានអីទេអាក្រូចអញមិនចង់ខ្លួនទេអញមើលព្រំដីកូនឯងរំកិលចូលព្រំដីកូនឯងទេអាណានេះរំកិលឯងរំកិលមិញណាឯងរំកិលយូរណាស់ហើយអញមិនមាត់ទេអញមិនបានរំកិលឯឃើញហ៎ហើយឃើញដាក់កំនូក្រហមប៉ុណ្ណឹងអត់ដឹងថាហ្នឹងព្រំអើអានេះព្រំតាព្រំអានេះព្រំខាងផ្ទះអញអានេះដីផ្ទះឯងហុចការនេះការបោះអាណាឲ្យស្រួលអីចេះការបោះអាណាឥឡូវហ៎ការបោះណាការបោះឯងអើការបោះអញអញមិនកិលចូលអាកន្លែងព្រំដីអញហើយព្រំដីឯងនឹងត្រង់ហ្នឹងអើនឹងត្រង់ភ្លឹងឯងយោឲ្យមកមើលមកមើលមើលពីនោះមកមិនត្រង់ហ្នឹងឯងមកមើលពីនេះមកឯងមើលពីនេះមកមកឃើញហ៎ឃើញអត់ត្រង់ឯងត្រង់ឯងត្រង់ភ្លឹងអញបើថាភ្នែកឯងសលៀងសលែវទៅអញថាដែរភ្នែកឯងត្រង់ប៉ណ្ណឹងដែរឯងមើលឃើញត្រង់អាឆ្ងល់ឯងហៅជាងណាមកវោះអារឿងព្រំដីអញអត់ថាទេអាក្រូចណាអញមិនចង់និយាយទេអញអត់នៅហែងមួយថ្ងៃមកញ៉ែមកផ្អែមប្រឡែមលួងលោមប្រពន្ធអញនេះចង់បោះអាក្រូចណានេះអាតាទីឯងកុំទៀតអញតែឯងប្រពន្ធឯងឲ្យភ្នែកឯងរងអញមើលផងអូសម្លឹងឯងពីក្រោមដាក់លើហើយនៅចង់កែខ្លួនទៀតហេពីតែអញសម្លឹងអីបងប្អូនអាចង់លូកថ្លើមអាថ្លើមដល់ហេឯងថាមកឯងថាមុខឯងឯងគេឯងស្អីគេឯងជួនមុនឯងជួនឯងជួនឯងជួនមកឯងខ្លាំងឯងជួនឯងជួនឯងអញអត់បាច់ចាញ់បញ្ញាឯងអញជួនត្រឹមនេះអើមកឯងចូលមកឯងលោតមកឯងលោតមកលោតឯងលោតទៅឯងលោតឯងជួនត្រង់ផ្លឹកត្រង់ភ្លឹងនេះភ្លឹងអញអញអូនកុំលោតអញឲ្យលោតមកឲ្យលោតមកឲ្យលោតអញលោតលោតទេហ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 េម៉ែបិម៉ែបិម៉ែអូយសពតាអីអានេះដេកដូចងាប់អញមិនស្គាល់មានមើលតិចសោះឯងខ្ញុំអរគុណឯងខ្លាំងណាស់ដែលមកបញ្ចូលសពខ្ញុំឲ្យបានឃើញមុខឯងខ្ញុំនឹកឯងខ្លាំងណាស់ហើយវាឯងបាច់ភ័យបាច់ព្រួយទេខ្ញុំថែរក្សាខ្លួនប្រាណខ្ញុំមិនឲ្យអ្នកណាមកបំពានលើខ្ញុំបានទេតែអ្នកណាឆ្លាញ់ខ្ញុំក៏ដែរខ្ញុំមិនឆ្លាញ់គេទេខ្ញុំឆ្លាញ់តែឲ្យវាឯងឯងក៏ភ័យណាស់ឯងក៏បារម្ភមិនអីទេមិញថ្ងៃទៅជុំគ្នាចឹងមកអត់មានតាណាអីណានៃហើយជុំគ្នាមិនដែលបានជុំឯណាបងអឺបងខ្ញុំមានគំនិតមួយណាជុំជួយឲ្យយបងហ្នឹងគំនិតមានតែមួយអត់ចេះមានគំនិតច្រើនណាចាំបាញ់ចាំស្ដង់ដាមកមួយហ្នឹងនិយាយយីទៅញ៉ោដែរចង់លក់ដូរនៅក្នុងផ្សារឃើញដំណងជួយសម្រាលលុយបងឯងខ្លះណាកំពឹងតែលើបងឯងពេកឯងមើលឃើញស្រួលហើយប៉ុន្តែការងារហ្នឹង
នៅភាសាខ្ញុំមិនថាម៉េចអីខ្ញុំខ្លាចពិបាកទេនិយាយទៅហើយបើការងារកូនលក់ដូរតាមអនឡាញគ្នារវល់រកតអ្នកជួយមិនបានផងបើឯងតនេឯងជួយកូនទៅតនេនៅជួយខ្ញុំទៅនៅភាសាណាមួយផ្លៃតោកផ្លៃអីនៅទិញចូលហើយយកទៅរត់ទៅលក់ទៅតទៀតដាច់មិនដាច់នៅស្អុយនៅប្អូនយើងវាមិនមែនថាវាមើងងាយអាការងារក៏ប៉ុន្តែឯងសុខភាពឯងនឹងឃើញតែមានឃើញសាច់ខ្ញុំវាមើលវាមិនឈឺប៉ុន្តែឯងឈឺចែជួយសម្រាលនឹងឃើញថានៅផ្ទះមិនដឹងធ្វើស្អីដែរនោះបងព្រោះអានៅផ្ទះមិនដឹងធ្វើអីបានថាឲ្យដឹងធ្វើអីការងារឯងក្រៅពីចក្រានជើងឆ្នាំងចុះការងារកូននោះតែនេះជួយកូនមួយឯងមួយជើងទៅកូនឯងត្រូវប្រើទៅកុំខ្លាចចិត្តម៉ែខ្ញុំមួយថ្ងៃត្រូវមកទៀតកាត់អីវ៉ាន់មិនចង់នឹងតន់ផងម៉ែឯងហត់ទៅលក់នៅសាទេខ្ញុំទៅដរខ្យល់បណ្ដោយឥឡូវចេះតែចាំម៉ាក់ជួយកាត់កូនអញ្ចឹងជួយកាត់ឲ្យកាត់ខុសឲ្យគេទៀតថ្ងៃមុនអីវ៉ាន់ថានៅបោតង់ហ្នឹងដាក់ឲ្យគេនៅប៉ោយប៉ែតហ្នឹងអាហ្នឹងណាទៅតាកូនឯងជប់ជប់គ្នាពេកមកកាត់មិនតន់អាហ្នឹងគេហៅជួយបំផ្លាញឡូវអាឡូវតាអាឡូវបាទអាឡូវវិញម៉ែឯងម៉ែឯងម៉ែណាម៉ែឯងម៉ែណាគេម៉ែឯងម៉ែខ្ញុំមែនម៉ែឯងម៉ែឯងម៉ែមួយលេងអញម៉ែមួយលេងអញអូយយកមិញមកលេងអញមកដល់នឹងអូយអញហើយអញដែលឃើញដៃគ្នាយូរឆ្នាំហើយគ្រប់មិញម៉ែឯងម៉ែឯងមកលេងអញមកថើបចៅមកតាយាយអ្ហាអើតែតែយកសាប់ឃើញយាយប្រពន្ធតាមិនត្រូវយាយចៅម៉ែមកលេងអញមិនអីយាយអូមកម៉ែឯងនៅក្មេងណាក្មេងដូចតែមុនណាមើលឆ្លាប់យូរឆ្នាំមកក្មេងពួកឯងជួយច្បល់វាលឺអាផែនការពួកខ្ញុំខ្មោចមកលេងចាំបាច់មានផែនការអត់ទេចង់និយាយថាហេតុការកើតឡើងវាទូចហ៊ីទូចឯងសែកមើលដូចធំពេកអញ្ចឹងឡានជួយឯងដែរឃើញខ្មោចឯណាមកលេងយើងកើតយល់សត់ខ្ញុំយល់សត់ឃើញម៉ែតែរហូតហ្នឹងមកតែប្រាប់អញខ្ញុំប្រាប់ឯងបើនឹកម៉ែម៉ែអញ្ចឹងទៅជុំឡងនេះសត់ឃើញគាត់ខ្ញុំតែពួកឯងនឹកម៉ែអញចង់ឲ្យម៉ែអីបើដឹងអាមួយលេងអញកើតចឹងមកអាសាមួយលេងអញច្បាស់ចាស់មកហើយប្រឹងតែដូចមនុស្សនោះអញ្ចឹងឃើញលោកគាត់ថ្ងៃណាខ្លះទៅគាត់រវល់តាមមួយលេងតែអរេបើប៉ាគិតតែខ្លៃលោដូចថាកម្មផលកម្មពៀចឹងណាធ្វើឲ្យគាត់នឹកកូននឹកចៅគាត់មិនលេងអញ្ចឹងទៅហើយក៏ម៉ែឯងធ្លាប់ធ្វើនៅនោះធ្វើការដែរអញ្ចឹងអានខ្មោចធ្វើការអត់ទេពីយើងមកមិនដឹងណាព្រោះយើងនៅតែទាំងអស់គ្នាហ្នឹងគេថាខ្មោចជួយការរំចានដែរហ្មងហ្នឹងទេតែឲ្យណាមកច្បាស់ចែយំមិញមកអូយអានេះណាអញហ្នឹងអូអញ្ចឹងបើតាមខ្ញុំគិតទៅឯងពុកខ្ញុំគិតថាហ្នឹងដូចថាម៉ែចង់ឲ្យយើងម៉ែចង់ឲ្យយើងនឹកដល់គាត់អីចឹងណាយើងគួរធ្វើបាយសឡនំចំណីយកទៅវត្តទឹកកសោឲ្យគាត់មួយក៏បាច់ធូបបាយអញនឹកហើយតែណាម៉ែឯងនឹកអញអញចង់កលេចតែឯងចឹងអញនឹកឃើញមើលសានអញពងនឹកឃើញគាត់មកផ្លឹបមកអញមិនផ្លែតទេហើយយើងសែនបន្តិចឲ្យម៉ែទេអឺចាំអញរៀបចំទៅបានសែនមើលទៅមើលបាយច្រឡំដល់ខ្លះធ្វើមកមកខាងមកណាខ្ញុំទៅរៀបថាខ្ញុំទៅរៀបចំឲ្យនេះខ្ញុំដាំទៅបាយច្រើនពេកដាំតែ20កំប៉ុងមកណាចាំឲ្យទៅណាខ្ញុំតាឈប់ឈប់ឈប់មិនបងឥឡូវមិនអត់ធូកសែននៅនេះហើយឲ្យម៉ែខ្ញុំទៅជួយយកកូនខ្ញុំជួយយកកូនយកបាយសឡទៅបាំងកូនទៅវត្តអើប្រគេនប្រសងអានឹងចង់ឲ្យតដុតធូកហៅម៉ែអញ្ចឹងបានម៉ែទៅកើតមិនប៉ុនច្បាស់អត់និយាយច្បាស់ម៉ែបើអញនួនទៅដៅលេងក្រៅទៀតជួបអាអាតាស៊ីអោអានោះនេះអើទូសាធានេះអញជួអាប្រកាច់ហ្នឹងងាប់ហ្នឹងទៅកលធូកាទេអាហ្នឹងអូយតែចាំគេ
អូយគួយក្រំមកកុំចំពីអ្នកម៉ែកូនយកបាយលមោលឿននោះដូចរៀបចំទុកពីកាលអត់ទេលឿនទៅដល់ម្ដាយម្ជើងម្នាក់ពីអ្នកកូននេះអីយល់ទៅណាដាក់បាំងម៉ែឯងចូលចិត្តការចាម៉ែនេះអត់មានការដឹងម៉ែចិត្តការទៀតម៉ែឯងម៉ែមួយមួយនិយាយមុនណាអឺម៉ែឯងណាកូនចៅឃើញឯងគេខនលឺទៅថាឯងមកលេងភ្លាមម៉ែឯងគេរៀបចំបាយទឹកកលឹកចំណីផ្លែឈើផ្លែស្រកានាគតែឯងចូលចិត្តណាអានឹងអាចកានាគនេះយើងបានវាចង្វងហូឯងមកហូបមកចុកអោបាទម៉ែឲ្យកូនចៅហ៎ឲ្យកូនចៅរស់ស៊ីមានផងឯងឲ្យពូខ្ញុំមានកម្លាំងកំហែងហ្នឹងណាអេឲ្យអ្នកចិត្តខាងគេមើលឃើញញ៉ាន់ហងនិយាយឲ្យនៅវត្តអាហ្នឹងណាជួយមកធូកអឺឯងមិនធ្វើតែសាកូនចៅម៉ែថែសាកូនចៅផងម៉ែកូនចៅនឹកឃើញដល់ម៉ែរហូតឯងទៅវត្តណាទៅទៀតទៅវត្តណាទៅវត្តលើអញទៅវត្តឡើងហើយណាអូនទៅតាមទូសាបអញប្រាប់ម៉ែឯងអើឯងក៏យកមុខម៉ែម៉ែឯងអង្គុយហ្នឹងហ្នឹងអង្គុយហ្នឹងមើលឃើញទៀតតាគូយុបមិញយុបមិញគូហ្នឹងអូយុបមិញផ្សេងអញ្ចឹងឥឡូវតែនេះជុំឯទៅវត្តអីអញទៅវត្តហ្នឹងឯងបើយើងនេះលោកដែរខានទៅយូរហើយមិនបានដល់វត្តហ៊ុយច្រើនអីពេកចេះម៉ែឯងមិនទៅចាយណាទេចាយតាតាទិសលហៅតិចភ្លេចហៅឈ្មោះម៉ែតើអើ50000ហ្នឹងខ្ញុំរៀបចំហើយបាយសឡការជួយទៅទៅពុកទិញចេកទិញនំចំណីអីថែមអូអញទិញរហូតហ្នឹងហើយទិញហើយយើងទៅចែករំលែកបច្ច័យដើម្បីកសាងឲ្យធម្មតាយើងទឹះឲ្យម៉ែតាកូនឯងជូនតាមកជួយមកដល់មកម៉ាច់មកចាំបាច់លុយអត់មានតោអានៅក្បែរហ្នឹងហ៎ហត់មកអញកូនឲ្យចៅរៀនដឹងធ្វើបុណ្យមួយចាស់ទុំណាលុយអូវឯងណាដល់វត្តឲ្យអញនេះសូមឲ្យចៅនឹងរៀនឲ្យចេះទីណាមកបានឲ្យមានក្តីសុខក្តីចម្រើនណាអាម៉ែអូវឯងកុំប៉ិនខាងអញពីអញទុកឲ្យលុយហ្នឹងអាចទិញចេកយាយមិញក៏លក់នៅក្បែរវត្តណាចេកបាទចេកមួយស្និត3500 3500ណាអញដែលអាប់នេះឲ្យ5000ដាច់ហូរហ្នឹងគេអាចចងចិត្តណាណាតាខូចតា100បានឯងសិតចងចិត្តនេះម៉ែលឺលេងទៅវត្តឡូវហ្នឹងហើយអហេម៉ែឯងណែកូនឲ្យលុយទៅទៅវត្តទៅវត្តវ៉ែទៅវត្តអត់ស្ងាត់មិនមុខដូចគិតអីគិតដល់ហើយអញកំពុងតែគិតហ្នឹងណាគិតរឿងគេយមិញមកទេអត់លក់អត់ចែកមកហ្នឹងណែកូនអញតាណាហៅនោះគាត់ម្រាក់នៅបន្ទប់គាត់ទៅហៅកូនអញតិចមកទៅតែគាត់ងើបគាត់ដើរមកហើយយាយងាត់ក្រងងើបម៉េះវៃយាយមានរឿងអីយាយមកគាត់អញកំពុងតែមានរឿងចង់ប្រាប់វាចុះប្រាប់ត្រឹមខ្ញុំក៏បានហេចុះចេះដឹងស្អីដែរអីជុំសមាជិកក្នុងគ្រួសារនឹងដែរតើអាញ់ដឹងហើយប៉ុន្តែមិនអាចអាកាត់បានទេចាំកូនអញមកអឺមានរឿងអីគេលោកក៏ប្រាប់ទៅទៅឬខ្លាំងដល់តិចមកអើអូនណាអើអូនកូនអើយពូអើយមានរឿងអីពូក៏មានរឿងចង់ប្រាប់សុកមែនអត់សុកមែនចុះនឹងមែនអញនៅលេអីឲ្យជួយរត់ទៅក្រៅថាអីអញនៅ
ូនជាឯងបានបាត់ណាទៅហួសហេលោកអាយលោកអញចៃម៉ៃហេអញកំពុងមានរឿងប៉ណ្ណាប៉ណ្ណៃរឿងភាសាដែរមកចាំអញមើលអត់សប់ទេមើលញ៉ាញ់ខ្លួនបានមកច្បាច់ឡំចាំចាំខ្ញុំនេះនិយាយហាងមកសួរនិយាយហៅមកសួរអូនណាចាំមិនក៏មិនប៉ះទៅហៅសួរខ្ញុំស្មាតែនោះចង់សម្លាប់មកឯងម៉ៃយើច្បាស់មកខ្ញុំចង់ងាប់មកអញរឿងផ្ទះហ្នឹងក៏រឿងផ្ទះហ្នឹងហើយពូមិញប្រឯងចេញក្រៅពីរដងអ្ហាខ្វះចាំមើលខ្វះអីណែកូនឯងអង្គុយណែអញប្រាប់ប្រាប់ឲ្យអូនឃើញជិតជិតជិតម៉ែមករឿងគេជុកមិញកូនអើយម៉ែយកសពឃើញឲ្យឯងនោះមកបញ្ចុះសពម៉ែកូនអើយកូនអឺអូឲ្យចុះគាត់ប្រាប់ដល់គាត់ទៅសពទៅហ្នឹងម៉ែម៉ែយកសពឃើញទាំងផ្ទះខាងនោះយើងទៀតឃើញតាំងពីអាតបិក្រូចហ្នឹងឃើញតាំងពីអាគ្រឿននិយាយទៅមកពូជវាហ្មងនិយាយអញដឹកគេពេកអញមិនមែននឹកទេអញក៏សពមែនមកម៉ែនិយាយស្រួលពោះខ្ញុំកាត់ចាក់ឆ្នោតឲ្យតែយកសពឃើញខ្មោចមកអញប្រាប់យកសពម៉ែយកអស់សិនមើលអ្នកដល់អើឯងមកដៃយកឡងខ្ទៀតទៅដល់មានឈាមមានអីអត់មានចិត្តកុំចាស់ថាយល់សពតាក់មានឈាមមានអីហ្នឹងហាគេធ្វើអំពើគេធ្វើអំពើលើពួកថាយើងហីអញថាអញ្ចឹងកូនថាអញ្ចឹងបានគ្រួសារយើងមានរឿងហ្នឹងមានរឿងហ្នឹងអើយអញចូលរូបមើលបន្តិចទៅយល់សពធម្មតាសោះអញចូលផ្លូវក្នុងមើលបន្តិចទៅពួកខ្ញុំឡើងចង់ព្រឺល្ងាមិនទេនេះខ្ញុំធ្វើអីរឿងបបិននោះចេះបាច់រំខានណាស់ណាអានេះរក់ហើយមិនស្គាល់អ្វីដែលហៅថាធោះអ្វីហៅថាកម្មដ្ឋានសមាធិទេឯងនោះប្រហែលជាក្មួយឯងណាត្រូវគេខាបវិញ្ញាណសំដំរូបកាយយកលក់ទៅកាន់ណាគេហៅថាគ្រួសារវាឆ្លាញ់កូននោះស្អីគេនីឡាស្អីនោះបចុកស៊ីចុកស៊ីទោះវាលប់អស់បាច់បាច់រឿងវាកូនទឹករឿងម៉ាក់យកសពនេះវិញកូនឯងកាត់នេះអានេះបានគេឃើញគេឲ្យឃើញផ្សិតពីរដងងប់មកខ្ញុំថាបើថានៅប៉ាន់ប៉ាន់នឹងតែឯងក៏ឲ្យចូលរូបមើលតិចក្នុងឲ្យគាត់សម្រាកបារមីពងសន្ធិដ្ឋបារមីចូលគ្រូទៅសិនណាឯងចូលគ្រូទៅសិននិយាយចឹងខ្ញុំមិនចូលបើនិយាយឡប់មើលចូលចូលណាចង់និយាយចូលខ្ញុំមិនចូលទេខ្ញុំមើលផ្លូវក្នុងខ្ញុំសមាធិមើលថាគេធ្វើអីដាក់យើងតែកូននៅស្ងៀមនៅស្ងៀមឯងនៅស្ងៀមសិនទៅយីកូនឯងកុំចូលសុពុជាធូកអត់បាច់ធូកក៏ប្រែងចូលរួចទេចូលចូលអត់មានអីទេព្រឹកពេកព្រឹកពេកធ្វើយើងឡើងល្ងឹតស្លាប់មកវាល្ងឹតមកមើលមកខ្ញុំពេលខ្ញុំបើកភ្នែកទៅភ្លឺពេលខ្ញុំបិទទៅគិតឆឹងនេះយីចេះនិយាយដូចមនុស្សតែបិទវាល្ងឹតណាអេពីមុនបិទល្ងឹតតែពីខាងក្រៅតែផ្លូវខ្លួនខ្ញុំភ្លឺឥឡូវខ្ញុំបិទល្ងឹតបើកភ្លឺអូយកូនអារម្មណ៍អញអត់ល្អទេណាកូនជប់តិចងាប់ទៅអ្ហាធប់ទាំងហើមហ្មងបាក់បាត់មួតផងបាត់ច្មោះផងវាឲ្យថាហើបិទចឹងក៏ខ្ញុំរកខ្យល់តាមគជាបានដែរអញសួរមានឥឡូវវាបារមីវាលុបឆឹងហ្មងឥឡូវមានបារមីអញអត់ដែរអញយកសពប៉ុណ្ណាប៉ុណ្ណាគេធ្វើយើងឲ្យមកគេធ្វើយើងឲ្យមកគេងឹតយើងក៏គេបាត់ដែរសម្រាប់ខ្ញុំមើលអត់ឃើញនេះម៉ៃមានតែហូបអីរបស់គេអញគ្មានតែឥឡូវគិតមិនខ្មិចគិតមិនខ្មិចឥឡូវសួរបារណាគេធ្វើអីតែក្នុងយកស្អីតែយកទៅតាមស្វាគូសានទៅទៅអញមានបារមីគ្រូធំធំណាស់គាត់រកគ្រូណាដែលចេះហោះចេះហោះតែពីមកវិញគេធ្វើយើងមកនេះគេឲ្យប្រភ្នល់យល់ផ្លូវក្នុងខ្ញុំក៏បញ្យល់ផ្លូវយើងឲ្យយើងយល់សັບដឹងនិយាយពីប្រពន្ធវាម៉ែខ្លួនអូនឹកឃើញហើយសັບទៅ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 ឃើញទៅនេះទៅសັບមិញហ៎អាសັບមិញចាអញ្ចឹងមិនអញចង់និយាយថាចឹងមិនអញបិទបារមីអញបើកអត់ឃើញអីបារមីអញរវល់មកបញ្យល់សັບម៉ែបញ្យល់មិញហើយបញ្យល់សັບហើយក៏ទៅតែម្ដងមិនអញមានអត់ឃើញចឹងបារមីណាបញ្យល់សັບជុំវិញតាតា
គាត់ដាស់តាឲ្យឡើងអាសាតាអាចសក់ឡើងមកបានអូយហើយនេះឲ្យស្លាប់ហើយវាចង់តែញៀងញីងគេហៅថាញីញក់ក្នុងវិញ្ញាណឲ្យទៀតណាហ្ឡូអឡូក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 ូណាគ្រូឈ្មោះគីកោកូកូអីកូកូអីថាគ្រូឈ្មោះចាស់ម៉ាន់កូកូនោះឆ្កែទៅអញតែចង់អស់សំណើចាយើងមកឆ្លើយមកអាហ្នឹងយើងមកឆ្លើយពីលហ្មងយាយមកពីលមែនតាអត់ទេខ្ញុំធ្លាប់លឺគេបាត់បាត់ហើយនេះគេបាត់បាត់ហើយនេះគាត់លឺពាក្យហ្នឹងគាត់លឺឆ្កែគេបាត់បាត់ហើយនេះដល់ដល់គ្រូខ្ញុំឈប់អត់ឈប់អត់ហៃហ្នឹងត្រូវផ្ទះហ្នឹងសណ្ដំវិញ្ញាណហៃឡើងងប់អញយល់ហៃមកអញយល់ហៃមកហៃណាទៅជប់ដោគ្រូតាហ្ឡូអាឡូសិនធូហ៎គេណាបាទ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 លោកគ្រូហ្នឹងហ่าសុំជួយអូនសុំជួយលោកគ្រូតិចអាសិនធូហ្នឹងកូនសិស្សលោកអូនេះមកគ្រូឈ្មោះសិនធូលោកគ្រូលោកគ្រូលោកគ្រូមកចាក់ខ្ញុំទៅលោកគ្រូខ្ញុំមានរឿងលោកគ្រូអើយប៉ះបាត់ដល់អាយុជីវិតទាំងពូជតម្រងរស់តែខ្ញុំមួយឯងគ្រូឈ្មោះអីចាបាទបាទលោកគ្រូជួយមកចាក់ខ្ញុំចាក់លេខចាក់បរិយរុងរឿងផ្ទះកូនកដាល់តូចសួរគេកូនកដាល់តូចណាក៏ស្គាល់ដែរបាទបាទគុណក៏បាទអូនល្បីគេស្គាល់កូនកដាល់តូចអូយអូយលោកគ្រូលោកគ្រូលោកជ័យលោកគ្រូគួយដៃហើយគេសួរលោកគ្រូបាទបាទបាទកូនដែរកូនដែរអត់អីលោកគ្រូអញ្ចែណាអឺថ្ងៃនេះកូនចាប់កូនព្រាបក៏ដូចជាកូនបណ្ដោះតូចមានទុកជាតម្ងន់ដោយសារមានគេមកបញ្យលសັບគេមកប្រាប់ច្បាស់ចាស់ហ្មងថាគ្រួសារនេះគ្រួសារផ្ទះចិត្តខ្ញុំនេះអាគ្រួសារលេខ1នេះអញ្ចឹងវាធ្វើអំពើធ្វើបាបមកលើគ្រួសារខ្ញុំឃើញឲ្យឃើញហ្មងធ្វើបាបពុកខ្ញុំវាយឪពុកខ្ញុំបោកសក់កាប់មកចាហៀងខ្លួនសុំឲ្យខ្ញុំដឹងថាគាត់ចាស់ខ្ញុំនិយាយពីគ្រួក្នុងយោសັບហ្នឹងខ្ញុំមើលទៅប្រោមមិនល្អម៉ែលោកគ្រូណាគ្រូជួយគុនគូមើលមើលខ្ញុំយោសັບឃើញគ្រួសារនៅជាប់ផ្ទះខ្ញុំហ្នឹងណាឃើញតាក្រូចអាគ្រឿនមកពូជវាហ្នឹងអាលោកគ្រូអើយអាលោកគ្រូបោលមកឆ្លោះច្អល់មុខខ្ញុំតែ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 ហ្មងហើយវាយប្តីខ្ញុំឡើងមួយតែប្តីលោកគ្រូខ្ញុំលោកគ្រូខ្ញុំហើយលោកគ្រូខ្ញុំថាມັນល្អទេលោកគ្រូជួយមើលគុំគូមើលតើពុកសក់ធម្មតាគាត់ឆ្លោះសក់ចាក់ធម្មតាប៉ុន្តែគេថាតឹបតឹបឯងគប់ខ្លួនឯងចុំម៉ាញ់មិនអីអាក្រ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 ណាពួកឯងលើសពេកគាត់មើលខ្សក់ធម្មតាថាខ្សក់តឹបអើរបស់គ្រូទឹកទាំងអស់ហ្នឹងគប់ក្បាលឯងអាឃើញទឹកសក់ហ្នឹងអាឃើញទឹកសក់គេធ្វើទឹកមុនហ្នឹងថាកំវត់មើលគ្រូមិនលោកគ្រូវាធ្ងន់ធ្ងរពេកអឺអូគ្រូដាច់ថាមែនមែនអានេះឯងនៅមាត់ឲ្យស្ងៀមសិនណាចាស់ចាស់កំពុងធ្វើការមែនលោកគ្រូគាត់តែមើលដឹងឲ្យមួយវាត្រូវគាត់តែគេអំពើគេហ្នឹងចង់យកវាបាត់ហើយនោះរិស័យវាទៀតជាងខ្ញុំរិស័យវាបាក់បាត់ហើយនោះបាក់អូយ៉ាងបានគ្នាវានេះតែគេសំដំមែនតាំងណាបងអូនតាំងប្អូនផងបាទគុំធ្ងរឥឡូវធ្វើបីលោកគ្រូធ្វើមិនតែបើសិនជាស្រួលទៅអាចយកខ្ញុំធ្វើចេញលោកគ្រូត្រូវធ្វើម៉េចអស់ប្រមាណក៏ដោយលោកគ្រូមិនវិញអំពើវាធ្វើដាក់ខ្ញុំទាំងប្រមាណហ្នឹងបកទៅវាវិញស៊ី7គូហ្មងចង់សងទៅវិញហ្នឹងបាទអូអត់អត់អីវាដល់ថ្នាក់យកអាផ្លូវងងឹតមុនគេថាយកមកកប់ចោលបាទបាទផ្ទះយើងនេះតែយើងអត់ដឹងទេចាំតែជាចង្អល់មកដៃយើងជាក្រៅតែយើងក្រៅពីខ្ញុំណាអញ្ជើញរកគ្រូបើមើលខ្ញុំនឹងផ្ទះខ្ញុំហ្នឹងបាទចាំមិនបាច់ភ្លើងហោចនឹងបាទផ្ទះប្រគុណណា
កប់ពីកាល់បរិយយើងទិញគេតើកប់ពីកាល់អានេះគេកប់តាមលើខំណាស់ស្គួតអានេះបាយចូលពោះហ្នឹងអានេះអត់ដឹងទេអត់ដឹងទេអានេះស្អីក៏មិនចង់ស្អីរកចូលអានេះលោកគ្រូខ្ញុំជឿបាក់វាបាក់គ្នាវាបាក់ហើយអត់ដឹងទេវាចង់ឆ្លងចង់ទាញម្ដងមួយម្ដងមួយហ្នឹងបានចិត្តចលោលអាស៊ីប៉ងលឿងចានក៏ស្ទះអាស៊ីប៉ងងូតទឹកក៏ស្ទះគ្រូកប់ដីខ្លួនវិញខ្លួនវិញម្ដងមួយប្រាំវាមកធ្វើឲ្យតម្រើការយើងគឺទៅលើរួចហ្មងយើងរួចវាផ្ដន់ទៀតឈ្នានេះគ្រួសារនេះឯងគប់គ្នាទៅវិញនេះហ្មងអូវាបាត់យើងចិត្តឈឹងហ្មងគេចាំងាប់ទៅកូនឲ្យសូនអញ្ចឹងតែហើយក្រៅខ្ញុំទៅរកគ្រូណារកទៅមើលឃើញទេអត់សុំបីតណាបានអាមីផ្លូវក្នុងក្រៅប្រឹងសមាធិអូមើលឃើញតែចិត្តអស់ហើយតែបើខ្លួនធ្វើបានបកែមែនលោកគ្រូបកែខ្លាំងមែនលោកគ្រូប្រហែលទៅលោកគ្រូមើលតាមនឹងដែរមកសំរុំសំគូមកណាធ្វើចាញ់ខ្ញុំធ្វើពិធីនឹងខុសគេចុះបាទលោកគ្រូជួយជួយខ្ញុំឥឡូវប៉ណ្ណេះ40000វាប៉ណ្ណឹង4ដងអីអាចហើយតែច្បាស់ថាវិលពីខ្ញុំទៅឡងទៅវាវិញហ្នឹងទៅវិញឡងទៅវិញបាទលោកគ្រូធ្វើមុខបាច់ក៏បាច់អំបិលឲ្យវាក្តៅក្រហាយឲ្យវាលើទៅលោកគ្រូពិធីទី1យើងត្រូវសូនរូប2សូនរូបអ្នកណាសូនរូបមិនចាប់ទៀតដែលធ្វើមកលើយើងហ្នឹងចាចាតែអ្នកទៅយល់ហ្នឹងគឺសបល់ខ្ញុំហ្នឹងតែផ្ទះយើងឆ្លូតត្រង់ប៉ណ្ណឹងមានគ្នានេះមិនថៃធ្វើសបល់អត់យើងធ្វើរូបពីឲ្យហៅឈ្មោះហើយអត់មានតែប្រាប់ហៅមុនហ្នឹងហើយមិនតែដឹងប្រាប់គេមុនចាមានប្រាយលាចបាច់អង្គបច្ចេទៅចូលកន្លែងហ្នឹងគឺទៅឯងហើយអស់មកនិយាយមកគឺដាក់ចេះដឹងដែរនិយាយមកទៅក្បួនត្រូវខ្នាតហ្មងធានាហ្មងធានាថាធានាធានាអូប៉ុណ្ណេះភ្លើងនេះឲ្យខ្ញុំលេងដាច់ភ្លើងលេងស្ទះនោះទីអីទៀតហើយអស់ប្រមាកអស់ទៅកូនបាទលោកគ្រូអញ្ចឹងស្អែកលោកគ្រូចាប់ដល់នោះណាបាទបាទរៀបចំថាកុំភ័យទុកទុកចិត្តលើខ្ញុំបាទបាទលោកគ្រូឥឡូវគិតថាកក់អីខ្លះហ្នឹងហើយតែខ្ញុំកក់អីលោកគ្រូស្អែកចាប់ដល់នោះណាបាទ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 ហ្នឹងណាលុយ5000អត់តែនេះវាជាអត់អីទេចឹងស្អែកលោកគ្រូជួយចាប់ដើមធ្វើពិធីនឹងហ្មងលោកគ្រូណាបាទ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 អរគុណលោកគ្រូបាទអរគុណខ្លាំងណាស់លោកគ្រូខ្ញុំសូមខ្ញុំទៅរៀបអាសនៈបតាបតាខ្ញុំសិនណាបាទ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 អរគុណចុះអូយលោកគ្រូប្រកែកណាស់លោក